ដែលក្មេងៗលំទឹកបាទពីគ្រួសារចំនួន 2000 ដុល្លារ
មួយគ្រួសារ1000ដុល្លារដែរដើម្បីយកធ្វើបុណ្យអគុណប្រិមត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទៅពេលនេះ Thank you.